និងអ្នកចំនួនជាទីមេត្រីយើងក៏រលេកទៅមើលព័ត៌មាន Covid-19 នៅក្នុងប្រទេសថៃវិញម្ដងដោយរបាយការណ៍នៅថ្ងៃសៅរ៍សប្ដាហ៍នេះបានបង្ហាញដូចថាប្រទេសថៃបានរកឃើញអ្នកឆ្លង Covid-19 ចំនួន2817ករណីចំណែកអ្នកដែលបានបាត់បង់ជីវិតវិញគឺមានចំនួន36អ្នកបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងកន្លងទៅ មជ្ឈមណ្ឌលគ្រប់គ្រងជំងឺកូវីដ -19 នៃប្រទេសថៃហៅកាត់ថា CCSA នៅថ្ងៃសៅរ៍បន្តនេះបារីកាពីការរកឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន2517ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចេញផ្សាយរបស់ក្រសួងសុខាភិបាលថៃបង្កប់ផុសនៅថ្ងៃសៅរ៍ទី5ខែមិថុនាឆ្នាំ2021មជ្ឈមណ្ឌល CCSA បានប្រាប់ថានៅក្នុងចំណោមករណីឆ្លងថ្មីៗខាងលើនេះមាន2502ករណី ករណីត្រូវបានរកឃើញនៅក្នុងចំណោមប្រជាជនទូទៅគណៈ315ករណីទៀតត្រូវបានរកឃើញនៅក្នុងពន្ធនេគាក្រៅពីការរកឃើញករណីឆ្លងថ្មីៗខាងលើនេះអ្នកជំងឺចំនួន36អ្នកបន្ថែមទៀតក៏ត្រូវបានរកឃើញថាឆ្លប់នៅក្នុងរយៈពេលដូចគ្នានេះដែរក៏បញ្ជាក់ផងដែរថាបើគិតចាប់តាំងពីជំងឺ COVID-19 បានឆ្លងរីករាលដាលចូលមកដល់ជាលើកដំបូងកាលពីដើមឆ្នាំ2020រហូតមកទល់នឹងពេលនេះប្រទេសថៃបានកត់ត្រានូវករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំង ទេ147496ករណីក្នុងនោះមានអ្នកឆ្លັບចំនួន1213អ្នកនិងអ្នកជាសះស្បើយចំនួន124093អ្នកកម្មវិធីនេះឧបត្ថម្ភដោយធនធានា ACELIDA ACELIDA MOBILE មានសេវាធនធានាដល់សមមូលបែបសម្រាប់បំពេញតម្រូវការបានយ៉ាងទូលំទូលាយ